Thank you.
Thank you.
ដើម្បីផ្លោកជាប់អូវ៉ាវាថាមកជាប់ជាប you
ខំទៅណាចាលាក់ទៅខំទៅនោះអូថាបងក្លបចងខ្ញុំមកបងអត់បានធ្វើពីអ្នកមើលថ្ងៃមើល5អ្នកចុះជើងឡាយ5ឆ្នាំទៅបើយល់56ថ្ងៃប៉ុនមកដល់ខ្ញុំចូលរត់ឡើង3យូបានគឺ2K 3K 10K អីមកបងអត់និយាយជាប់ធ្វើការមានពេលណាស់ញ៉ៃបងប្អូនអើយចែកគ្នាមើលទៅសៀចែកគ្នាមើលទៅជីវិតស្ដែងស្ដែងហ្មងអត់មានកាត់តមានអត់អីទេមកណារ៉ាយប៉ុនយោនេต้องปลอกจอมเต้ลิ้นได้แล้วแหลกลิ้นนะฮะThank you.
าติดตั้งไว้ในแผ่นบ้านแล้วก็มันโตได้ตั้งI don't know.
ថតទៅមកចុះស្មាល្អត្រឡប់ត្រាប់ទៅនេះអត់ថាចេះជួនោះទេចុះថាទៅអត់ហើយបណាអីបាយហ្នឹងអីបាយដល់ឡើងអីមកមកលេងទីណាមែនតែមែនអរេទៀតអត់ចង់ចង់យូទៅYeah.
Thank you.
ซี่ครับครับเออบอกให้ชื่อเค้าបាយដល់ម៉ោងឡើងទៅផ្ទះបងប្អូនទាំងអស់គ្នាចែកគ្នាមើលប៉ុណ្ណឹងចុះ